ប <coughs> -e -e ្រទេសរជាណជាតិទីមេត្រីសហរដ្ឋអាមេរិកនិងប្រទេសកូរ៉េខាងត្បូងនឹងធ្វើសម្យុទ្ធយោធារួមគ្នាបន្ទាប់ពីអខានអរិយពޭជាច្រើនឆ្នាំដោយសារតែបញ្ហាជំងឺកូវីដ -19 យ៉ាងណាក៏ដោយការធ្វើសម្យុទ្ធយោធារបស់សហរដ្ឋអាមេរិកក៏ដូចជាកូរ៉េខាងត្បូងនៅពេលនេះគឺនៅចំពោះមុខនៃភាពតានតឹងជាមួយនឹងកូរ៉េខាងជើងពាក់ព័ន្ធទៅនឹងការធ្វើតេស្តអាវុធនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងនេះបាទតាមការជីកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters បានជាងថ្ងៃទី22ខែសីហាឆ្នាំ2022កូរ៉េខန်းតំបងនិងសហរដ្ឋអាមេរិកបានចាប់បើមការធ្វើសម្មុយុទ្ធយោធារួមគ្នាប្រចាំឆ្នាំនៅថ្ងៃច័ន្ទនេះជាមួយការបណ្ដោះបੰដាលជាក់ស្ដែងនៅលើទីលានវឹកហាត់គណៈប្រទេសទាំងពីរកំពុងពង្រឹងការត្រៀមលក្ខណៈចំពោះមុខការប្រួយបារំង បកការធ្វើតេស្តអាវុធនុយក្លេអ៊ែរឡើងវិញរបស់កូរ៉េខាងជើងនេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន रॉय តឺនៅថ្ងៃច័ន្ទទី22ខែសីហាឆ្នាំ2022សម្ពាធយោធារួមគ្នាដែលមានឈ្មោះថា OLCHI FREEDOM SEA នឹងត្រូវប្រព្រឹត្តទៅរហូតដល់ថ្ងៃទី1ខែកញ្ញាហើយសម្ពាធនេះទិត្សោត កាត់មានឡើងបន្ទាប់ពីប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានសន្យាធ្វើសម្ពະຍតរួមគ្នាជាមួយសហរដ្ឋអាមេរិកឡើងវិញនិងពង្រឹងសមត្ថភាពកម្ញាញប្រឆាំងនឹងកូរ៉េខាងជើងក៏ប៉ុន្តែជារីរឿយកូរ៉េខាងជើងតែងតែត្អូញត្អែរទៅការធ្វើសម្ពະຍតបែបនេះដោយចោទប្រកាន់ថាវាជាការត្រៀមលក្ខណៈឆ្លៀនពៀនទីក្រុងភุงយ៉ាង គូបញ្ជាក់ថាសម្ព័ន្ធយោធារួមគ្នាប្រចាំឆ្នាំរវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកត្រូវបានបំធុបបន្ទុយក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែកូវីដ -19 និងកិច្ចខិតខំប្រឹងប្រែងរបស់អតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនដែលស្ពស់ស្វែងកិច្ចចរចាជាមួយកូរ៉េខាងជើងកូរ៉េខាងជើងកាលពីសប្តាហ៍មុនក៏បានបញ្ចេញសារល្បងគ្រុះមីស៊ីលចំនួន2គ្រាប់ ជាការឆ្លើយតបទៅនឹងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកផងដែរសម្រាប់ការចាប់ផ្តើមការបណ្តុះបណ្តាលបឋមត្រៀមសម្រាប់សម្ព័ន្ធយោធារួមគ្នាប្រចាំឆ្នាំ